អញ្ចឹងបាន62ម៉ោងនេះវាគ្រាន់តែជាមូលដ្ឋានគ្រឹះដើម្បីបញ្ជ្រាបការយល់ដឹងរបស់បងប្អូននៅក្នុងពិភព cryptocurrency ហើយនិងពិភពបច្ចេកវិទ្យាហិរញ្ញវត្ថុទេណាដើម្បីឲ្យបងប្អូនមានម្សៅមានទុននៅក្នុងអរញ្ញគំនិតដើម្បីនោះទៅសិក្សាស្រាវជ្រាវតទៀតទៅហើយសំលៀងណាសំលៀងជាប្រចាំអញ្ចឹងណាបាទពីព្រោះមេរៀនទាំងអស់អឺនៅក្នុង YouTube ច្រើនណាស់ប៉ុន្តែដល់ពេលយើងអត់មានមូលដ្ឋានគ្រឹះយើងស្ដាប់យើងមើលអត់យល់ប៉ិនប៉ិនឥឡូវហ្នឹងឥឡូវហ្នឹងជ្រុលជ្រាបខ្លះនៅទី Binance ទៅជ្រាបទៅយល់ខ្លះ យល់ខ្លះមុខមុខវិជ្ជានេះវាថ្មីសុទ្ធហ្មងណា មិនសុទ្ធមែនទេគ្រូ បាទខ្ញុំដាក់នៅលើបណ្ដាញសង្គមណាអ្នកដែលគាត់តាក់ទងមកភាគច្រើនសិតតែបញ្ញវន្តហើយគាត់ថាថ្មីហ៎គាត់មិនដឹងថានឹងស្អីឬតែគេថាហើយឲ្យនិយាយឲ្យគ្នាទៅសិក្សាមិនមានមូលដ្ឋានណាសិក្សាអត់ទេមនុស្សវាបានតែអញ្ចឹងអាវីដេអូខ្ញុំធ្វើបញ្យលអីអីខំចង់ងាប់ចង់រស់ហើយគ្មានណា share ទេ អត់ទេមើលនេះ ហ៎ មើលតែខ្ញុំ អាមែនតែនអត់ទេហើយគ្នាទៅសិក្សាមិនមូលមានមូលដ្ឋានអីខ្ញុំសួរទៅសិក្សាពេលដែលយើងចូលរៀនទៅបើយើងដឹងថាវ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 ាស៊ីជម្រៅវាកម្រិតណាហើយគ្នាមានសមត្ថភាពណាទៅទៅបើកសិក្សា ហឡូដូចជាទូទៅការរៀនទិញកាក់ហូទុកចំណេញហើយនឹងយើងលេយើងវិនិយោគខ្លីៗជាទូទៅយើងប្រើវិធីសាស្ត្រណាដែលវាបានប្រយោជន៍ជាងពីរហ្នឹង អឺសម្រាប់គេលុយធំគេហូលមានន័យថាអឺតិចទៀតពេលដែលដល់ដល់អាចំណុចដែលយើង trade អាហ្នឹងខ្ញុំបរៀនឲ្យបងប្អូនចេះធ្វើផែនការប្រហែលថាយើងមាន100,000 100,000តែយើងអឺ hold ប្រហែលភាគរយនៃដើមទុនហើយពេលដែលយើង hold hold កាក់ណាខ្លះហើយយើង trade នៅក្នុង future យើងយកទុនយើងប្រហែលភាគរយទៅ trade អាហ្នឹងផែនការច្បាស់ណាបន្ថន បាទបងបាទ បាទមិនមែនទៅតាមអារម្មណ៍ទេ កាលពី2019ខ្ញុំសល់ Ethereum តិច Ethereum គ្រាន់ចោលខ្ញុំតិច password ពេលឥឡូវហ្នឹងបើកមើលលេងទៅបាន10000ដុល្លារជាង យ៉ាង អាហ្នឹងដូចខ្ញុំបោះចោលហើយណា បាទឥឡូវនៅសល់អត់ ឥឡូវនៅសល់បងសល់ សល់អត់សល់ទុកហ្នឹង បាទទុកចាំប្រយុទ្ធមួយបងពេលមានជាគុណខ្លះហើយ បាទចាំនេះហើយចាំនេះឲ្យរួមគ្នាធ្វើទៅពីគោលដូចខ្ញុំនិយាយគោលដៅខ្ញុំគឺយើងខ្ញុំត្រូវបង្កើត trading room មួយហើយរកអ្នកដែលគាត់មានលុយហើយយើងរក្សាសុវត្ថិភាពឲ្យគាត់លេងដល់ស្មោះត្រង់ក្នុងទីផ្សារ OK មានអីជាយោបល់ទៀតយើងចិត្តដាច់សមមួយនាទីទៀតយើងដាច់ហើយ ហ្នឹងហើយបងកសាំងនេះមេរៀនយើងសិតតែទ្រឹស្ដីហើយរាល់ពេលដែលទ្រឹស្ដីបងសង្ខេបមកល្អមែនតើយកតែសង្ខេបមកមកមើលគឺយើងងាយស្រួលយល់ហើយលឿនទៀតបង OK អរគុណច្រើនអរគុណអូមិនមិនធំមិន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 មែនជារឿងសំខាន់ទេមើល app សង្ខេបចេញណាអង្គុយទាញពី app ហើយយើងខ្ញុំយកមកអង្គុយសរសេរ បាទចំណុចហ្នឹងដែលជាចំណុចពិសេសបងប្អូនបើសិនជាយើងទៅមើលវីដេអូម្ដងពីរដងទៀតក៏យើងពិបាកមើលដែរតែបើសង្ខេបមកបងសង្ខេបឲ្យនេះគឺគ្រប់គ្រាន់បោបោហូហៀក្នុងការយល់ OK OK.